សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកនិយាយពីរបៀបទិញ skin shoe ព្រោះដោយសារតែមានគ្នាយើងគាត់សួរខ្ញុំច្រើនខ្លាំងមែនទែនថាហេតុអីបានគាត់ទិញជាមួយនឹង skin shoe អត់បានអញ្ចឹងណាអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបទិញ skin shoe អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងនេះគឺតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការ pre-order សិនមិនថា20 diamond ឬក៏40 diamond ទេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ pre-order បានអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នា pre-order ចំនួន20 diamond គឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង trial card skin ចំនួន3ថ្ងៃ40 diamond គឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង trial card skin ចំនួន7ថ្ងៃហើយចំពោះការបំពេញ quest នៅក្នុងហ្នឹងគឺខ្ញុំអត់និយាយម្ដងទៀតទេព្រោះដោយសារតែខ្ញុំនិយាយនៅក្នុងវីដេអូម្សិលមិញរួចហើយហើយអ្វីដែលខ្ញុំចង់និយាយគ្នានឹងតាក់ទងជាមួយនឹងការទិញជាមួយនឹង skin shoe ហ្នឹងអញ្ចឹងចំពោះ skin shoe ហ្នឹងគឺគេអត់ទាន់ដាក់ឲ្យយើងទិញទេអ្នកទាំងអស់គ្នាគឺគេតម្រូវឲ្យយើងធ្វើការបំពេញ quest នៅក្នុង event ហ្នឹងសិនអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាបំពេញ quest ទៅគឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹងការ discount បន្ថែមទៀតនៅក្នុងហ្នឹងអញ្ចឹងណាហើយចំពោះ skin shoe ហ្នឹងដែរគឺគេនឹងដាក់លក់នៅថ្ងៃទី21ខែ8អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទិញជាមួយនឹង skin shoe ហ្នឹងឥឡូវហ្នឹងក៏ទិញអត់ទាន់បានដែរអ្នកទាំងអស់គ្នាព្រោះដោយសារតែឥឡូវហ្នឹងគឺគេទើបតែដាក់ឲ្យយើងធ្វើការ pre-order តែប៉ុណ្ណឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទិញអ្នកទាំងអស់គ្នាត្រូវរង់ចាំដល់ថ្ងៃទី21សិនបានអាចធ្វើការទិញបានអូខេអញ្ចឹងសម្រាប់គ្នាយើងណាដែលចង់ top up ដែលមិនអីគឺអាចធ្វើការ top up ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យហើយសុវត្ថិភាពដល់ account 100%អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ top up ដែលមិនអីគឺអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានហើយសម្រាប់គ្នាយើងណាដែលចង់ដឹងព័ត៌មានថ្មីថ្មីទាក់ទងជាមួយនឹង Mobile Legends អីក៏ផ្លេចទីការជួយចុច like និង follow page របស់ខ្ញុំម្នាក់មួយហើយបើសិនជាអ្នកទាំងអស់គ្នាទស្សនាវីដេអូនេះនៅក្នុង YouTube channel ក៏ផ្លេចទីការជួយចុច subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយក្រោយទៀតអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអស់ចម្ងល់តាក់ទងជាមួយនឹងការទិញជាមួយនឹង skin shoe eco ហ្នឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយ bye bye